ឧបត្ថម្ភផ្ដាញ់មុខដោយជូបទឹកផ្លែឈើសម្បូរដោយវីតាមីន C លំទាំងរង្វាន់ដល់ច្រើនហេមីកុំឲ្យឱកាសឆ្នះរង្វាន់ស្រាប់3លានដុល្លារកន្លងឡងក្របបិញបងវិញ្ញាសាផ្លុំក្របបិញបងអរគុណចា៎នៅក្នុងពេលនេះអ្នកខ្ញុំសូមអានជូននូវវិញ្ញាសាផ្លុំក្របបិញបងចេញពីក្តារទំរេតមានពិន្ទុ150តើភារកិច្ចរបស់អ្នកអាចផ្លុំក្របបិញបងឲ្យចេញពីក្តារទំរេតបានចំនួនប៉ុន្មានក្របក្នុងរយៈពេល3នាទីរបៀបលេងនិងលក្ខខណ្ឌបេក្ខនារីត្រូវផ្លុំក្របបិញបងឲ្យឡើងលើក្តារទំរេតឲ្យហួសធ្លាក់ចុះមកក្រោមធ្លាក់ចុះក្នុងប្រឡោះតាមចំនួនគ្រាប់ប៉េងប៉ុងដែលប្តីបានភ្នាល់ចំនួនផ្ដាល់ជូនមាន90គ្រាប់ប៉េងប៉ុងភ្នាល់ជាចំនួនគ្រាប់ប៉េងប៉ុងដែលផ្លុំចូលប្រឡោះក្តារទំរេតគ្រាប់ប៉េងប៉ុងដែលផ្លុំមិនឡើងលើក្តារទំរេតគឺមិនចូលក្នុងប្រឡោះមិនរាប់បញ្ចូលនោះទេហាមយកមាត់ប៉ះនឹងគ្រាប់ប៉េងប៉ុងហាមយកដៃទប់គ្រាប់ប៉េងប៉ុងដែលកំពុងតែផ្លុំករណីទប់បេក្ខនារីត្រូវចាប់ផ្ដើមផ្លុំសារជាថ្មីម្ដងទៀតពេលវេលាយើងផ្ដាល់ជូនសូមសង្ខេបម្ដងទៀតពេលវេលាគឺមាន3នាទីដែលផ្ដាល់ជូនកម្ពស់វាប្រហែលជាប៉ុន្មានដែរបងបើតាមខ្ញុំស្មានកាលណាវាទីពេកបើទីពេកក៏អត់កើតដែរបាទហើយវាជំនាញលំមដែរបាទមានអញ្ចឹងទប់ពេលអាសងខាងហ្នឹងមានអញ្ចឹងទប់ដើម្បីកុំឲ្យវាធ្លាក់ទៅសងខាងគឺទទេហ្មងអត់ទេបាទគឺលៀតខ្ញុំសុំសួរមួយឧទោសថាបើសិនជាគេកំណត់យើងឲ្យឈរធ្វើកណូអញ្ចឹងអូយើងដេញតាមផ្លុំមិនកើតទៅនេះបាទនេះឥឡូវឧទោសថាຕົកទៅដឹងនេះវាមកដល់ខាងនេះយើងអាចតាមផ្លុំយងតាមទៅលើតាមទៅដល់តែយើងអាចដាក់ដៃលើតុបានណាឥឡូវយើងក្លែកទៅមើលគេហៅថាទីតាំងមែនទែនអឺជាមើលដូចថាក្រុមការងារយើងផ្លុំយ៉ាងម៉េចឯងម៉េចឲ្យឃើញអ្នកនរគ្នាវិញបាទអ្នកនរគ្នាបាទទុកចិត្តទេបាទបាទបាទសូមជើញសូមទស្សនាទាំងអស់គ្នាណាយើងទ្រូបតុកទ្រូបតុកផ្លុំបានណាគេទ្រូបតុកផ្លុំបានអាបាទគាត់ទៅលើបាទចាយើងមើលបានប៉ុណ្ណឹងសូមបတ်ទីតាំងវិញនៅក្នុងពេលនេះទីតាំងក៏យើងបានបង្ហាញហើយហើយគ្រាប់ពេញប៉ុងលោកកាប់ជាងក៏គាត់យកមកបង្ហាញដែរចាផ្លុំសាផ្លុំសាមកផ្លុំសានៅក្នុងនេះបាទហ្នឹងហើយអឺវិញ្ញាសានេះគឺទាមទារឲ្យយើងប្រើបង្ហើមឲ្យបានវែងតិចហើយយើងអាចយកដៃយើងជ្រាត់បានបើអត់ដៃជ្រាត់វាមិនកើតទេចាអញ្ចឹងវារឹកប្រាកដពេកចឹងគាត់ដាប់គ្រាប់ពេញប៉ុងមកយើងផ្លុំទៅមកដង្ហើមបានឬក៏ផ្លុំតរហូតតែមាត់យើងហាមប៉ះតាមប៉ះតុកឬក៏ប៉ះគ្រាប់ពេញប៉ុងចាបើសិនបកកម្ដីថាប៉ះយើងអាចយកមកផ្លុំដើមសាដើមវិញបានឥឡូវដោយសារលោកចានីជាអ្នកចាប់បាទផ្ដើមមុនគេសូមអញ្ជើញលោកចានីចាប់បាទសូមអញ្ជើញអឺខ្ញុំដាក់5គ្រាប់5គ្រាប់គាត់ថា3នាទីនឹង5គ្រាប់ណាចាគាត់ថាគាត់អាចធ្វើបានណាបាទ5គ្រាប់ចាលោកលោកប៊ុនឆាតខ្ញុំគិតថាថ្ងៃគិតថាមិនយើងដឹងយើងគិតពេល2 3នាទី3នាទីបាទអូ3ព្រោះលក្ខខណ្ឌកម្មវិធីរបស់យើងមិនតម្រូវថាផ្លុំនឹងឲ្យត្រូវទៅចូលប្រហោងនឹងទេចូលប្រហោងមួយណាក៏យកដែរបាទចូលលោកមួយណាក៏យកដែរខ្ញុំសុំឲ្យទៅចូលបាទគាត់តែ5ទៀតបាទថែមមួយទៀតចូលឆាត6គ្រាប់បាទបាទលោកស៊ី7គ្រាប់7គ្រាប់មូលហេតុអីបានហ៊ានយក7ខ្ញុំគិតថាមកលេងអីចាយើងដេញទៅដើម្បីដឹងថាតើចាញ់យីឈ្នះតាមសកម្មភាពជាក់ស្ដែងបាទអរគុណតែជាអ្នកខ្លាំងហើយចាប្រចាំសប្ដាហ៍បានមកជួយលោកប្លុកបាទចំណាយលោកប្លុកវិញយកប្រហែលហើយសម្រាប់ខ្ញុំសុំ8ចាសុំ8បាទចូលមកជុំទី2ហើយសម្រាប់លោកចាន់នីបាទមិនប្រកាសថាវិញ្ញាសាក្រោយស្រួលទេណាបាទបាទហើយមិនប្រកាសថាធ្វើបានឬប្រកាសធ្វើមិនបានទេសំខាន់យើងស្ទង់ភរិយាយើងស្ទង់បាទមាត់ភាពគាត់មើលបាទខ្ញុំសុំប៉ុណ្ណឹងខ្ញុំឈប់អូគឺមិនបន្តទេបាទបាទដោយបាទដែរអូលោកមុនឆាតវិញម្ដងសម្រាប់ថាយ៉ាងណាទៅហើយជុំទី2បាទឥឡូវនេះលោកប្រឡុកអើលោកចាននេះទៅទេបើសិនជាយើងថាយកដេញយកប៉ុន្តែដល់ពេលដែលភរិយាលោកណាមួយដែលគាត់អាចដេញបានគាត់លេងយើងស្ដាយវិញងូដល់ចឹងលេងហើយវិញ្ញាសាហ្នឹងចា៎ហើយកំឡុងប្រពន្ធខ្ញុំ
អូដូចជាឃើញហើយមៀតគាត់មែនតូចទេចាបាទហើយបើការសម្រេចចិត្តដូចបងប្រុសគាត់នេះប្រពន្ធគាត់រៀងស្គមដែរបាទអញ្ចឹងគាត់ខ្សោយវាអត់ទៀងបាទនឹងបើសិនជាខ្ញុំថែមួយទៀតដល់ថែមួយទៀតដល់9ជុំទី2លោកស៊ីដេតស៊ីដេតព្រោះលោកស៊ីដេតខាងដើមមិនគាត់ថាមកលេងហ្នឹងហើយបាទបើគាត់យក9ខ្ញុំគិតថាខ្ញុំនឹងឈប់អាខ្ញុំបាយថាចេះបើសិនតែគាត់គាត់មកខ្ញុំគិតថាយកថែមួយទៀតណាបាទឥឡូវចូលមកដល់ពលលោកពលកបាទពលកសញ្ញោណាគេ9គ្រាប់លោកប៊ុនឆាតជាអ្នកហ៊ានឥឡូវយើងអត់ទៅពីនេះហើយលោកចាននេះក៏គាត់ឈប់លោកស៊ីដេតក៏គាត់មកឈប់នៅក្នុងវិញ្ញាសាដែរដល់2នាទីទេបាទចង់ឲ្យប្រកួតយើង9ហើយសម្រាប់តាឈប់ដែរអូចាំឥឡូវនេះមានតែបញ្ឆាតក៏បែកបានហើយចាំថ្ងៃប៊ុនឆាតគាត់ជឿជាក់ថាភរិយារបស់គាត់នឹងអាចធ្វើបានក្នុងរយៈពេល3នាទីប៊ុនឆាតគាត់ថាភរិយាគាត់ខ្លាំងបាយលេនេះថាទៅធ្វើភរិយាទុកជឿហើយលោកប៊ុនឆាតខ្ញុំបាទជម្រាបឲ្យយល់បាទពេញប៉ុងដែលយើងចាប់ដើមផ្លុំចេញបាទគឺយើងត្រូវដាក់មិនឲ្យហួសគំនូសដែលយើងកំណត់បាទអត់ឲ្យដាក់ហួសទេអាចដាក់ស្មើហើយបើយើងចាប់ផ្លុំចេញបាទលោកប៊ុនឆាតជាស្វាមីអត់ឡើងមកលើនឹងទេលោកប៊ុនឆាតអាចនៅគៀននេះបានអាចចង់ហុចឲ្យប្រពន្ធហុចទៅប៉ុន្តែហាមលោកប៊ុនឆាតជាស្វាមីកាន់តាពីកាន់តុកសំទោសកាន់តុកបាទណាអាចឈោះប្រាប់គាត់មើលថាតើភារកិច្ចរបស់លោកប៊ុនឆាតធ្វើបានឬអត់ត្រៀមរាប់1 2 3ចាប់ដើមអត់ចូលអត់បានទេដាក់ទៀតដាក់ទៀតចាំជួយកាន់បាទយើងអាចបាទយកថ្មីបានអុយអុយអាចយកថ្មីបានខ្ញុំមួយមួយបានហើយអាចយកថ្មីបានបាទមួយបានហើយអុយខ្ញុំមួយមួយបានហើយចូលចូលអុយខ្ញុំមួយមួយបានអុយខ្ញុំមួយមួយអុយខ្ញុំមួយមួយលឿនលឿនអុយអត់ចូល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 មួយមួយមួយអត់ទេខ្ញុំមិនលេងនេះបានទេអត់ចូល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 ចូលនឹងណាក៏បានទេអត់អីទេតំបានមិននេះទេអត់ចូលអត់ចូលអត់ចូលទេចូលទេអត់ធ្លាក់ធ្លាក់ចុះអត់ទេអត់ធ្លាក់ធ្លាក់ចុះអត់ចូលមួយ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 បានហើយមួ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 យអូទៀតតោះតោះធ្លាក់អត់ទេទៀតចាំមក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 មួយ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 3នាទីនោះហ្នឹងហើយមួយមួយអូខេកុំកុំប៉ះវិញកុំប៉ះវិញអូខេកុំកុំប៉ះវិញទៀតកុំប៉ះវិញអត់ចូលទៀតដល់របៀបផ្លុំនេះគេត្បងឲ្យត្រូវចូលមួយមួយតម្រង់វាត្រូវមួយមួយតម្រង់វាត្រូវចូលបានមួយឯងពីរពីរមួយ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 បីអលឿនបីនាទីបីនាទីអូនមួយមួយកុំកាន់វាវិញកុំកាន់វាវិញមួយមួយតម្លាក់ចោលមួយមួយបានហើយអូខេ150អលឿន150ពីរចូលអរិយអូនឯងគួយអូនអលឿនអលឿនអរិយឲ្យធ្លាក់ណាស់កុំបន្ថែមអលឿនប្រាប់កូនប្រាប់កូនប្រាប់ប្រាប់មួយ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 អូខេបាទទៀតទៀតទៀតបាទ4ហើយអលឿនហើយដល់ម៉ោងហើយដល់ម៉ោងដល់ម៉ោងហើយផ្លុំបាទផ្លុំមកខ្លាំងយើងដល់ម៉ោងហើយបាទមួយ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 ណៃទៀតណៃទៀតដល់ម៉ោងហើយផ្លុំមួយអលឿនបាទអូខ្លាំងខ្លាំងបាទអូខេ5ទៀតចូលចូលទៀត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 ចូលអូនមួយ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 ដល់ម៉ោងផ្លុំទៀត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 នៅសល់ទៀតនៅសល់ពេល20នាទីទៀតបាទយើងសល់ពេលទេបាទសល់ពេលអត់ចូលផ្លុំមួយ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 អូយទៀតមួយទៀតលឿនលឿន5 4 3 2 1
ឃើញថាភរិយាផ្លុំចូលបាន6បោះស្វាមី2ទៀត8គ្រាប់បងសុំបងបងមួយទៀតបាទសុំបងបន្ថែមមួយសុំបងខ្ញុំបន្ថែមមួយខ្ញុំមិនຕົកឥឡូវនេះមុនចាត់នឹងត្រីអែមធ្វើមិនបាននោះទេឥឡូវអាចអាចបន្តបងបាទអ្នកតិចអ្នកតិចបាទភរិយាបន្តបានបន្តបានយើងចង់ដល់គេអាចអត់ចូលនេះទៅចូលនោះបាទអូមែនគេបាទប្រុសប្រឆិតនេះអត់ចូលនេះក៏ទៅចូលនោះដែរប្រុសប្រឆិតនេះយល់ទេវាដេញទៀតទៅដេញវូទៅតែគេហៅអត់ចូលនេះក៏ទៅចូលនោះបាទហើយពួកខ្ញុំប្រាប់អត់កើតយល់ទេបាទបាទនៅទីតោះសំខាន់យើងឈប់លុបវាដាក់តាមឲ្យវិញខ្ញុំមកចង់ទីមកអានេះវាវិញមកណាវាវិញមកវាអាច